កនាងថារោបបួលពុកម៉ែបងប្អូនដែលចូលបយូវីដេអូកនាងនេះរោបបួលទៅចាប់ត្រីជាមួយកនាងតើតើអត់ពុកម៉ែបងប្អូននេះកនាងមានអុយតាថ្ងៃសន្រាចុងសប្តាហ៍ហើយដេញតាមករោតែចាប់ត្រីអារបស់យើងស្រុកស្រែនេះវាឆ្ងាញ់ជាងយើងទិញគេចឹងណាពុកម៉ែបងប្អូនណែឯងមិនមែនថាណាំបបួលតែចាប់ត្រីមិនអោយហូបទេណាបើថាឲ្យតែបានមកជាមួយកនាងហើយណាកនាងបញ្ចេញស្នាដៃធ្វើមកហូបឲ្យពុកម៉ែបងប្អូន ថាហូបហើយនឹងក្លែមថាមិនអោយទើសចិត្តឯងឲ្យតាម៉ូមើលត្រីនេះពុកម៉ែបងប្អូនអើយថាមួយដេញមួយថាជាតិម៉ែអើអាជាតិក្រាឃើញត្រីនេះក៏លេបទឹកមាត់មុនឯងអូយធំណាស់ពុកម៉ែបងប្អូនអើយចូល1គីឡូអីនេះឯងនេះមួយនេះមិនតូចឯណាល្អិតអុយនេះលប៉ុណ្ណាណៃលងថាអូយថ្ងៃចុងសប្តាហ៍ក៏មានទេហៅតពុទៀតឯងមិនតណាតតពុនេះឯង ថាក្មួយអើយនេះមានបន្លាយមួយនេះបូមទឹកទឹកវាក៏មិនសូវច្រើនដែរទឹកវាររីងដែរគឺវាក្តៅខ្លាំងណាស់ពុកម៉ែបងប្អូនអើយអាថ្ងៃដែលខ្ញុំទៅនេះណាកណ្ដៅនៅសន្រៀប40តែខ្ញុំឃើញគេបង្ហោះនោះនៅក្នុងខេតនោះ44ថាក្តៅក្តៅឡើយមែនទេណាពុកម៉ែបងប្អូនត្រីរស់មិនបានយូរទេថាងឹបដល់សោះក្បោះចាំមើលវីដេអូឯងនេះតនេក៏នាំគ្នាជីមកពួកនេះ ជីមកពួកក៏មកចាប់ត្រីមកចាប់នៅនឹងស្រុកពួកនេះឯងនៅតាណាទេនេះហៅចិត្តតលឹងឡានលុយនេះជីចាស់ជីជីតាមគេដែរលុយមាននំតាណាក៏ទៅហើយលមាក់មួយមៀកក្មួយទៅហើយម៉ាស៊ីនមួយបូមទឹកនេះចុះចាប់ត្រីពួកម៉ែបងប្អូនអើយដាក់សបាយនោះក៏សបាយទៅ នេះនេះនេះ អឺអាក្តៅនោះក៏ម៉ែឲ្យអាក្តៅកណ្ដាលម៉ោង2ដល់10ថ្ងៃអូនិយាយពីថាអូរោមដៃលេងឈ្ងៀម កំពុងគិតថានេះចែងខ្ញុំនិយាយបណ្ដើចង់សើចបណ្ដើចាំមើលតាតោកលែងធ្វើការ អ្នកកលែងធ្វើការដេញតតាយោយបាត់គៀងមួយថ្ងៃពីរថ្ងៃមកវិញល្ងិតឈឹងដែលមើលមើលឲ្យឃើញគឺអាត្មិញត្មិញក៏មិនសសទៀតត្មិញវារៀងពឿដែរត្មិញពឿទឹកសតដេញតែល្មិចมันពឿវារៀងលឿងលឿងនិយាយពងចងល់ចាប់ក៏ពុកម៉ែបងប្អូនឲ្យត្រីណែកជឹងណាត្រីកជឹងច្រើនឡោះបាននឹងចូលមកតំប5អីដែរណា4 5 4 5ត្រីចឹងណាពុកម៉ែបងប្អូនអានេះខ្ញុំកំពុងចាប់នេះมันក្រមដូចតែត្រីចូលចិត្ត1គីឡូដែរពុកម៉ែបងប្អូនវាធំឡធំឡើងប៉ុណ្ណក៏ដែរខ្ញុំនេះឯងចាប់ខ្ញុំចាប់អត់ឈ្នះទេវាថាវារត់ពេកណាវាល្អិលខ្ញុំអត់ហ៊ានយកដៃទៅចាប់ខ្ញុំខ្លាចខ្ញុំខ្លាចចន្រាស់ដៃទៅគឺមុតដៃតែបើថាអាសត្វនេះអត់សូវមុតទេបើមុតខ្ញុំមុតកញ្ចុងត្រីកញ្ចុះនោះនិយាយពីថាមុតអូយមុតលោកពេញជើងកំប្លៅដៃ បើបាត់ជើងវាឡើងសោះអស់ហើយនេះត្រីដែលខ្ញុំចាប់បាននេះធំមែនពុកម៉ែបងប្អូននេះទេថាអុយទិញត្រីមកពីផ្សារមកដាក់មានទេណាខ្ញុំប្រាប់ឲ្យហើយថាវាធំមែនធំឡើងលលនឿដូចដូចអន្ទង់ណាណាអាត្រីនេះណាអូយមិនតាន់បានប្រមាណបើក៏ត្រីខ្ជឹងនោះវាច្រើនដែរខ្ញុំចាប់ចាប់នោះបងខ្ញុំខាងនោះអាសនេះហើយនេះក្មួយខ្ញុំមើលមើលតែមិត្តត្រីដេញហើយនេះសក់ត្រីកញ្ចោះ មុតជើងរសោះពុកម៉ែបងប្អូននេះវាថាចកនោះចកអូយអ្នកដេញតែថ្មងត្រីមុតនោះដេញតែចកបើអ្នកមិនសូវចាញ់ខ្ញុំមិនសូវអុយទេខ្ញុំមិនសូវអុយខ្ញុំមុតតែដំបងបើកាមេរ៉ាខ្ញុំនេះកាន់កាមេរ៉ានោះមុតក៏ស្រែកអូអូក៏មិនអុយពឹងឲ្យគេបោះអាជាក់ជាក់ឲ្យពីលើដល់ពេលយើងដាក់ទៅដូចវាដែលថាពឹសបង្ក្រាបពឹសយ៉ាងណាត្រីណាមិនមែនថាមិនបាច់តែឈោចាប់ឲ្យទេនេះដាក់តពោអង្គុយគឺចាប់ដោយបើភក់អាអុយភក់ ផកឲ្យភក់អានេះហៅផកនេះផកលេងវៃសិតដល់វៃសាក់ស្មើជាងគួងចាវ៉ាន់អូយមើលសិតតែនេះចាប់បានមួយទៀតហើយសិតតែមិត្តត្រីពុកម៉ែបងប្អូនមិត្តត្រីច្រើនសម្បើមថាត្រីត្រីច្រើនថាត្រីឡើងចាប់បានដេញមានណាហូបហ៎ត្រីនេះហូបតាធំធំមកល្អិតល្អិតនោះក៏ដេញមីងខ្ញុំយកទៅធ្វើអុយទេមីងមៀខ្ញុំមៀខ្ញុំមានអុយបានអាត្រីធំធំនេះគេយក មិនដឹងថាដំបងថាយកទៅធ្វើអីទេថាស្ងទៅខ្លះគេថាអាំងទៅមានអីក៏នាងចាប់បានក៏ស្ងអីណាមានទេឆាក្តៅគ្រឿងម្នាយអូយឆ្ងាញ់ឆ្ងាញ់លោះជាតិលោះពីពីសាច់វិញប្រហែលពោះ10ក្បាលនេះអាសត្វនេះជាតិមែនអូយមានតូចតូចណាធំធំឡើងនៅពេញទៅនេះឯងខ្ញុំចាប់ឡើងលវាខ្ញុំមិនឃើញអាធំខ្ញុំនិយាយមាននិយាយថាខ្ញុំសบายចិត្តលោះខ្ញុំចាប់សบายចាប់មែនណា អាហត់មិនសូវម៉ានមូលហាក់ហាក់ក្តៅម៉ាក្តៅផងនេះរៀងបាំងមេឃឈើផងបាទបន្តិចទៀតនោះម៉ណៃអើយ ដូចខ្ញុំប្រាប់ខ្ញុំតែឡើងក្លោចក្លោចដៃអស់ណាឡើងខ្មៅលឿខ្លួនវិញ ហាក្តៅហាអុយចេះអូយម៉ែឪអើយម៉ែតែពីតូចមិញខំរសាកូនអត់ហ៊ានឲ្យត្រូវក្តៅត្រូវអីទេខ្លាចខ្មៅធំឡើងនោះម៉ែអើយម៉ែឃើញវីដេអូនេះជេរទៀតអើយដែលចេះនៅផ្ទះទេចេះឯងបាទលហាមលហាមអញ្ចឹងនេះបញ្ចូលចិត្តណាស់កនាងនេះកូនវាកូនត្រីខ្ជឹងពួកម៉ែបងប្អូនអើយត្រីខ្ជឹងច្រើនណាស់យខ្ជឹងនេះមិនសូវដូចសម្បើមដូចណែកញ្ចោះហើយបើកញ្ចោះវិញមុតដៃមុតជើងអូយពេញតែដៃពេញតែជើងអ្នកចាប់គ្នាតែប្រមាណអ្នកនេះឯងមានតែអ្នកចាប់ឲ្យច្រើនបើអ្នកមើលពីលើនោះมันច្រើនដែលហ៊ានចោះអាខ្លាចប្រឡាក់ផុកនេះកនាងមុតប៉បចុកឡងម៉ែអូយចង់យំរੂម៉ែរੂឪណានេះមៀខ្ញុំមៀដែលបជ្រុយថ្ងៃមុនឯងប្អូនបើម៉ែខ្ញុំនេះឯងប៉ិនដឹកខ្ញុំដូចគោយឲ្យតែទៅណាក្វើក្វើហៅតែក្មួយឲ្យតែលឺតែក្មួយសន្រាកយ៉ាងណាអូនេះយកមុតអានេះឲ្យងាប់បើដែររស់ទេនិយាយមែនអូយត្មុងវាពឹសណាស់ពួកនេះនេះពួកសត្វត្រីមានត្មុងនេះតែពឹសមិនបាច់ទេខ្ញុំដែរបានឈោចាប់អីដូចបងបងខ្ញុំទេនោះបងពេតនៅក្រោយនេះក្មួយខ្ញុំអីនេះអត់ទេខ្ញុំអង្គុយចាប់ដល់អង្គុយត្រប់អង្គុយត្រប់វាមុតជើងខ្លាំងពេកទៅពួកម៉ែបងប្អូនមានអីអង្គុយមិនដល់មើលទឹកនឹងចាប់ផ្ដើមក្តៅក្តៅណែបណ្ដើបណ្ដើហើយទៅពេលទៅវាទឹកវាវាមិនសូវច្រើនទៅក៏វាបែបថាវាក្តៅត្រីត្រីក៏វារស់ប្រហែលយូរដែរមិនខុសពាក្យគេថាអីទឹកជ្រៅត្រីនៅច្រើនណាទឹកមិនសូវជ្រៅត្រីមិនសូវនៅទេមានអីងឹបអស់នេះឯងខ្ញុំនេះនិយាយបណ្ដៅលេងខុសនឹងត្រូវនេះត្រីនេះស្គាល់តែពុកម៉ែបងប្អូននេះត្រីអីអត់ត្រីនេះគេហៅបើនៅសន្រៀបមិនដេញដែរនៅស្រុកពួកគេហៅត្រីកញ្ចោះជ្រៃណាពុកម៉ែបងប្អូនត្រីនេះណាមើលពភក់នេះភក់សម្បើមណាស់អូយតែប្រឡូតប្រផ្លោតពុកម៉ែបងប្អូនបានសង្អុសវិញចងាញ់ចងាញ់ហើយមើលកនាងតែមានឆោចាប់អីគេតែតលូននឹងផកនេះវាថាអូយតពោវាសាក់ផកវានិយាយថាតពោអូយនិយាយទៅចាំងស្អីពុកម៉ែបងប្អូននេះទឹកវាក្តៅពេកណាក្តៅទៅមើលដែររស់ត្រីខ្លះដូចវាវាក្លាំងដែរវារស់នេះបីត្រីខ្ជឹងត្រីខ្ជឹងនេះរស់តើបើអាត្រីអែតអែតមើលសក់បោះនិយាយថាធ្វើមិនទាន់ទេពុកម៉ែបងប្អូនវាច្រើនពេកណាត្រីនេះណា ត្រីត្រីចោះជ្រៃ ថាត្រីច្រើនក៏ត្រីច្រើនមើលផុកឬក៏ផុកឬក៏ជ្រៅទៀតកនាងលើកខ្លួនឯងដែររួចនោះបានបងជួយកាន់ដៃលើកវាមិនរួចងើបវាមិនរួចតពោធំផងឲ្យធ្ងន់អាផុកនោះវាជិបខ្លួនផងមើលពួកម៉ែបងប្អូនអើយថាងើបដល់សោះក្បោះណាដោយសារអីវាទឹកអានេះម៉ោងចូលម៉ោង1ហើយម៉ោង1អីនេះឯងក៏វាក្តៅខ្លាំងពេកណាក្តៅក្តៅយកតែមានទេពួកខ្ញុំមានអីទេត្រីងើបអស់លលីងញ៉ាំខ្ញុំដើររើសត្រីតនេះខ្ញុំឈប់ចាប់ហើយពីព្រឹកមាញ់អីចេះខ្ញុំចាប់ពីដូចថាយើងមកអាម៉ោងប្រហែលម៉ោងមិន10អីនេះវាមិនទាន់ក្តៅមានទេណាមកមិនទាន់10អីណាតែពេលមានអុយចូលម៉ោង1មើលបងខ្ញុំចាប់ឡើងធ្វើមុខស្អុយហើយមុខកាត់នេះថាងាប់ឡើងសក្បោះនេះត្រីនេះបើថាអ្នកធ្វើណាធ្វើមិនធ្វើមិនទាន់ទេអូយនិយាយពីថាសឡើងថ្ងៃនោះនៅអស់កម្លាំងលលីងសឡើងអស់ខ្លួនមើលពុកម៉ែបងប្អូនមើលដល់ចាប់ដល់តែឯងចេះឯងមានណាជួយមៀខ្ញុំអីនេះគេនៅខាងមកខាងនោះក៏គេមិនបានថតថតតែខ្ញុំនេះឯងយល់ថាមុតនេះមុតទៀតហើយថាពេញខ្លួនអស់ហើយពួកម៉ែបងប្អូនស្គាល់ពាក្យសនៅសន្រៀបបាឡានៅសនេះមិនមែនថាសនេះដែលថាសចាក់ទ្វាសបងថ្លៃអីទេណាសអ្នកសន្រៀបហាច់ស្មើនឹងពាក្យហត់ណាហត់មិនដែលមានកម្លាំងដូចចេះណានោះឯងតិចអត់ស្គាល់ភាសាអ្នកសន្រៀបចាប់ហើយណាថាមិនសបាយដូចមិនសូវជឿនេះសបាយផងក្តៅផងនឹងក្លោចសាច់អស់ហើយត្រីណារស់បានមើលអើមើលត្រីក៏លសក្បោះងឹបអស់លលីងវាក្តៅពេកណាថ្ងៃណាបបួលរកបបួលអ្នកដែលចូលមើល view វីដេអូនេះមកចាប់ត្រីម្ដងមកតនីខមមិននៅខាងក្រោមមកកនាងណាមកចាប់ត្រីផ្ទះកនាងម្ដងត្រកកនាងខ្វះទេរបស់ត្រឹមមកហូបឲ្យតែយើងល្អឯងឲ្យតែយើងល្អឯងវាមិនខ្វះទេរបស់ហូបនៅពុកម៉ែបងប្អូនអើយថ្ងៃណាតនីមកលេងជាមួយកនាងមកណាពុកម៉ែបងប្អូនទៅទាំងអស់គ្នាទៅចាប់ត្រី។